ប៉ុន្តែដល់ពេលដែលលោកសំរាស៊ីគឹមសុខាមកកន្លែងខ្ញុំហ្នឹងអឺជួបសុខមុខហ្នឹងគាត់បានសូមខ្ញុំមកចូលរួមក្នុងបាតកម្មនៅទីលានប្រជាធិបតេយ្យខ្ញុំបានសួរសំណួរមួយទៅលោកគឹមសុខាថាគឹមសុខាប្រាប់ខ្ញុំអារឿងចូលសភាមិនចូលសភាហ្នឹងយើងគិតមិនដែរអត់ទេបងតោះតែចប់សពគ្រប់ទាំងអស់បាទខ្ញុំចូលសភាតើអត់ទាន់ចប់ខ្ញុំអត់ចូលសភាទេខ្ញុំថាOK ដូចតែខ្ញុំទៅជាមួយអានេះរឿងហ្នឹងហើយបន្ទាប់មកទៀតពេលដែលបោះឆ្នោតហើយខ្ញុំបានស្ដាប់បទសម្ភាសន៍ជាមួយជួនច័ន្ទបុតនៅអាស៊ីសេរីគេធ្វើបទសម្ភាសន៍ជាមួយលោកសឹងឆៃគេថាលោកមុំត្រដូដូចខំប្រឹងមែនតើលោកមុំត្រដូមានតួនាទីអីហើយលោកសឹងឆៃគាត់ថាខ្ញុំអត់ចេះធ្វើការមួយមុំស្រងដូទេគាត់លោកនេះថាគាត់ចង់ធ្វើអីធ្វើស្រេចចិត្តគាត់ហើយគាត់ឆ្លើយមកខ្ញុំមានចម្ងល់ថាខ្ញុំមិនដែលធ្វើការមួយលោកសឹងឆៃផងហើយរឿងអីក៏គាត់ថាមិនចេះធ្វើការចុះអ្វីដែលគាត់បង្ហៅខ្ញុំនៅស្ថានីយ៍វិទ្យុសុខភូមិឲ្យចូលរួមអានឹងគឺអីដែរអញ្ចឹងបានថាខ្ញុំឃើញថាគណៈបកសង្គ្រោះជាតិនឹងគឺគេមានមូលដ្ឋានគេច្បាស់លាស់ហើយខ្ញុំប្រៀបធៀបថាគឹមសុខានិងសំរាសីដោយអាខ្វាក់អាខ្វិនចឹងជិះខ្នងគ្នាបើមិនជិះខ្នងគ្នាគឺធ្វើដំណើរអត់រួចប៉ុន្តែកុំភ្លេចថាអាខ្វិនវាមានក្រុមការពារអាខ្វិនអាខ្វាក់មានក្រុមការពារអាខ្វាក់ហើយខ្ញុំសូមជម្រាបតាំងពីដើមទីមករហូតមកដល់សប្តាហ៍ថ្ងៃក្រុមអាខ្វិនអាខ្វាក់មិនដែលសួរគ្នាទេហើយដូច្នេះខ្ញុំសូមបញ្ជាក់ថាគេគេមិនដឹងជាទុកខ្ញុំជាអីទេបែបចង់ឲ្យខ្ញុំបង្ហើគេរហូតមកអស់មួយជីវិតមកខ្ញុំខ្ញុំអត់យល់ហើយដូច្នេះខ្ញុំឃើញថាគណៈបកនេះមិនមែនគណៈបកមួយដើម្បីស្រួចស្រង់ជាតិដោយអ្វីដែលគាត់ដាក់ឈ្មោះឯគឺសង្គ្រោះជាតិនេះគឺគណៈបកមួយដែលជាក្រុមមួយខ្លងមួយដែលដែលគាត់គ្រប់គ្រងគ្នាគាត់បពពួកគាត់ហើយក្រៅពីគ្នាគាត់បពពួកគាត់អត់មានណាអាចចូលទៅខាងក្នុងបានទេហើយជាពិសេសខ្ញុំនឹងតែម្ដងតាមខ្ញុំដឹងគឺគេមិនហ៊ានឲ្យខ្ញុំចូលទេពីព្រោះទីមួយខ្លាចខ្ញុំមានប្រជាប្រិយភាពជាតិហើយទីពីរបើសិនជាខ្ញុំចូលទៅក្រែងលោកគេសើមាត់អត់បានធ្វើអ្វីផ្សេងផ្សេងទៀតអត់បានអញ្ចឹងមកថាអាមូលហេតុហ្នឹងហើយដែលខ្ញុំនឹកឃើញថាបើបើខ្ញុំជួយគេសពគ្រប់បែបយ៉ាងទាំងអស់ហើយដោយស្មោះសរហើយគេទុកខ្ញុំជាសត្រូវហើយរឿងអីក៏ខ្ញុំបន្តគ្រប់គ្រងតទៅទៀតហើយបើសិនជាគាត់អឺពីរអ្នកនឹងមិនត្រូវគ្នាផងគ្រាន់តែយល់លេសចូលរួមគ្នាមិនបំរើជាតិច្បាស់លាស់ហើយគ្រាន់តែជាជាការរួបរวมនេះមួយដើម្បីបោកប្រជាពលរដ្ឋរឿងអីក៏ខ្ញុំគ្រប់គ្រងអ្នកនឹងតទៅទៀតមូលហេតុហ្នឹងឯងបានខ្ញុំបង្កើតគណៈបក្សសង្គមសង្គមជាតិបាទ បាទអរគុណពូដែលបានលើកឡើងអំពីហេតុផលបង្កើតគណៈបក្សដូច្នេះលោកជាមនបានជ្រាបមកហើយពូគាត់ជាអ្នកនយោបាយហើយជាមនជាពលរដ្ឋទេហើយឥឡូវនេះលោកពូប្រធានគណៈបក្សសង្គមសង្គមជាតៃក៏បានលើកអំពី background អំពីអតីតភាពអ្នកនយោបាយជាពិសេសទៅលើមេដឹកនាំគណៈបក្សសង្គ្រោះជាតិមកហើយដែលធ្វើឲ្យគាត់បង្កើតគណៈបក្សនយោបាយថ្មីមួយសម្រាប់ប្រកួតប្រជែងនៅឆ្នាំ2017 2018ខាងមុខសម្រាប់លោកជាមនមានការឆ្លើយតបយ៉ាងម៉េចនៅពេលដែលលោកពូជាប្រធានគណៈបក្សហ្នឹងគាត់បានលើកឡើងអំពីទង្វើរបស់មេដឹកនាំគណៈបក្សសង្គ្រោះជាតិតើក្នុងនាមក្នុងនាមជាពលរដ្ឋខ្មែរតើយល់យ៉ាងម៉េចដែរ អរគុណណាស់អឺហ្នឹងហើយជាថ្មីម្ដងទៀតខ្ញុំនៅតែគោរពលោកនាយកមុំសំណងដូហើយគាត់ជាប្រធានគណៈបក្សមួយរូបក្នុងក្នុងនាមខ្ញុំជាប្រជាពលរដ្ឋអ្វីដែលគាត់បានលើកឡើងជាធម្មតាប្រធានគណៈបក្សនយោបាយគាត់តែងតែមានទស្សនៈតាំងពីយូរតាំងពីឆ្នាំ93មកម្លេះហើយមកដល់ឆ្នាំក្រោយៗមកទៀតគឺគាត់មិនបានចូលរួមក្នុងការឈរឈ្មោះទេទេគឺគាត់បានបោះបង់ចោលក្នុងការឈរជាប្រធានគណៈបក្សសបុកឃុំគឺគាត់ចោលយូរបាទហើយគាត់ទើបតែមកបង្កើតគណៈបក្សសបុកឃុំសាជាថ្មីម្ដងទៀតមិនได้បើបើយើងនិយាយអំពីអឺពុទ្ធសាសនាដែលពេលវត្តលែងមានហែហែតខិនចូលគឺវត្តនឹងត្រូវត្រូវចប់តែម្ដងអឺកណា វត្តមិនមានការហេតុខិនចូលមានន័យថាចប់ហើយត្រូវចប់ហើយវត្តនឹងលែងខ្លាយជាវត្តហើយនេះតាមពុទ្ធសាសនាអឺដល់ពីគណៈបកសង្គ្រោះជាតិគឺដើរមករហូតតាំងពីឆ្នាំ93កាលនោះយើងហ៊ុនពេជ្រដល់ពេលគណៈបកជាតិខ្មែរបន្តមកទៀតបើគណៈបកអឺសំរងស៊ីក៏ដូចជាសិទ្ធិមនុស្សបានសហការចូលគ្នានោះជាការប្រាថ្នាចង់បានរបស់ប្រជាពលរដ្ឋអត់ទាន់ពុះពេលទេហើយអ្វីដែលគណៈបកសង្គ្រោះជាតិមានពន្លឺកាន់តែច្បាស់នោះគឺដោយសារតែប្រជាពលរដ្ឋបាទស្ទើរទូទាំងប្រទេសទៅហើយពីមុនគឺយើងបារម្ភពីថ្នាក់ខេត្តឥឡូវនេះថ្នាក់ខេត្តប្រជាពលរដ្ឋនៅតាមខេត្តគឺគាត់ផុលផុសក្នុងការចងកម្លាំងគ្នាគាត់ចេះតស៊ូមតិក្នុងការរើបំរាស់ពីការជិះជាន់ចាប់យកដីរបស់គាត់ជំរិតយកដីរបស់គាត់នោះហើយជាកម្លាំងរបស់ប្រជាធិបតេយ្យហើយការចងក្រងរបស់ប្រជាពលរដ្ឋនៅតាមមូលដ្ឋាននេះគឺជាគ្រឹះមួយដ៏ធំខ្ញុំមិននឹកស្មានដល់ពីព្រោះប្រជាពលរដ្ឋនៅតាមខេត្តដូចជានៅខេត្តស្វាយរៀងខេត្តតាកែវខេត្តកំពង់ស្ពឺខេត្តជាច្រើនកំពង់ចាមព្រៃវែងក៏ដោយដែលខ្ញុំចុះទៅដល់ក្នុងនាមខ្ញុំជាពលរដ្ឋទេក៏ប៉ុន្តែខ្ញុំលើពឹសជើងដើរទៅដល់ទួលដែនក៏ស្រុកកំពង់រោឃុំថ្នោឃុំអីខ្ញុំឃើញបើទោះបីប្រទេសយួនគេបិទភ្លើងក៏ដោយនៅឃុំថ្នោហ្នឹងថ្ងៃដែលខ្ញុំទៅទួលដែនគេបិទភ្លើងឲ្យមានភ្លើងប៉ុន្តែប្រជាពលរដ្ឋគេឮថាសង្គ្រោះជាតិទៅគឺគាត់បានដុតភ្លើងទៀនភ្លើងជាគៀងហើយគាត់យកទឹកសុទ្ធយកមកទុកជូនប្រជាពលរដ្ឋដែលទៅមើលនៅព្រំដែននោះហើយដែលជាសកម្មភាពរបស់ប្រជាពលរដ្ឋដែលគ្រប់គ្រងគណៈបក្សប្រជាជាតិដ៏លើសលប់ដែលខ្ញុំមិននឹកស្មានដល់អឺអ្វីដែលលោកប្រធានគណៈបក្សសមាគមសង្គមជាតិតៃដែលគាត់បានលើកឡើងនេះជាការលើកឡើងដដែលតាំងពីយូរមកហើយហើយខ្ញុំក៏ធ្លាប់បានស្ដាប់ជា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 សិទ្ធិជាលទ្ធិប្រជាធិបតេយ្យត្រូវតែលើកឡើងអំពីការខុសឆ្គងតិចតួចដោយសារតែការដែលគាត់ជួបថ្នាក់លើយ៉ាងម៉េចវិញអានេះក្នុងនាមខ្ញុំជាប្រដ្ឋអត់បានដឹងទេតែខ្ញុំដឹងតែអ្វីទៅដែលជាគោលការណ៍ដែលគេសរសេរថ្មីថ្មីហើយអ្វីទៅដែលជាប្រដ្ឋត្រូវការជាក់ស្ដែងយើងមើលដឹងហើយបែងជាច្រើនដែលក្នុងនាមខ្ញុំជាប្រដ្ឋខ្ញុំមានការសោកស្ដាយដោយសារអាជ្ញាធរសប្តាហ៍ថ្ងៃនេះគឺបានបណ្ដែតបណ្ដោយឲ្យមានតាំងពីលបែងកន្ទុយលេខគ្រប់ស្រុកគ្រប់ខេត្តទូទាំងប្រទេសលបែងកន្ទុយលេខគឺប៉ះពាល់ប្រជាប្រដ្ឋមែនទែនអាជ្ញាធរមិនត្រឹមតែទៅចាប់ទេបង្កើតឲ្យអ្នកកត់កន្ទុយលេខនឹងធ្វើជាតុកណាធ្វើជាតុកដាក់ដូចជាដូរលុយនោះជាចំណុចមួយចំណុចទី2អ្នកដែលកត់កន្ទុយលេខបានសិតតែប្រពន្ធប្រធានភូមិប្រធានក្រុមឬក៏ប៉ូលីសបាទដែលខ្ញុំបានឃើញដោយផ្ទាល់ភ្នែកព្រោះខ្ញុំនៅក្នុងនាមជាប្រជាពលរដ្ឋគឺយើងបានឃើញហើយអ្នកទាំងនោះហើយដែលជាអ្នកធ្វើបាបប្រជាពលរដ្ឋហើយក្នុងនាមខ្ញុំជាប្រជាពលរដ្ឋដែលគ្រប់គ្រងគណៈបក្សប្រជាជាតិគឺខ្ញុំឃើញគោលនយោបាយនឹងទៅធ្វើការងារណាទៅធ្វើការងារណាហើយកាលណាយើងមានច្បាប់យើងមានអ្នកចេះដឹងដឹកនាំគឺអាទម្រង់នៃការដឹកនាំគឺបានល្អមិនអាចដូចគេនិយាយថាអូអ្នកឡើងទៅថ្មីហ្នឹងផ្ដាច់ការជាងមុនអ្នកឡើងទៅថ្មីធ្វើជាចៅសង្កាត់ជាមេឃុំហ្នឹងគឺពុកលួយជាងមុនមិនមែនទេដល់ណាដរាបណាមានមេដឹកនាំដែលមានចំណេះដឹងគេមានការរសេផែនការត្រឹមត្រូវគេមានការគោរពច្បាប់ត្រឹមត្រូវគេមានតឡាការឯករាជ្យទាំងអស់ហ្នឹងគឺជាក្តីសង្ឃឹមរបស់ជីវរដ្ឋនៅពេលជីវរដ្ឋប៉ះទង្គិចគ្នារវាងក្រុមហ៊ុននិងឯកជននិងនឹងប្រជាពលរដ្ឋគឺយើងមានតឡាការជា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 គ្រឹះមួយសម្រាប់កាត់ក្តីឲ្យអ្នកដែលរំលោភជីវរដ្ឋដូចសពថ្ងៃតឡាការគឺជាតឡាការមួយកាន់ជើងក្រុមហ៊ុនក៏ដូចជាតឡាការបពុនិយមគឺរងគ្រោះជីវរដ្ឋមែនទែនហើយអ្វីដែលដែលយើងគិតថាទៅជួយស្រង់ប្រទេសជាតិស្រោចស្រង់ប្រទេសជាតិទាំងអស់គ្នាហ្នឹងគឺពាក់ព័ន្ធទី1គឺភាពអយុត្តិធម៌ក្នុងសង្គមគឺតឡាការយើងមិនមែនទៅបដូររបបទេគឺរបបប្រជាធិបតេយ្យគឺល្អហើយក៏ប៉ុន្តែដោយសារមេដឹកនាំបច្ចុប្បន្នហ្នឹងពុំអនុវត្តទៅតាមរបបប្រជាធិបតេយ្យបាទគឺយើងចង់ផ្លាស់ប្ដូរតែនាយករដ្ឋមន្ត្រីឬក៏ចៅសង្កាត់ដែលបង្ងើយកន្តើយក្នុងការមិនគោរពទៅតាមរបបប្រជាធិបតេយ្យនេះទៀតអរគុណលោកជាមនដែលបានលើកឡើងលោកនាងកំពុងស្ដាប់ការផ្សាយផ្ទាល់របស់កម្មវិធីក្តីសង្ឃឹមនៅក្នុងវិធីលាតត្រដាងការពិត បើសិនជាលោកអ្នកមានទស្សនៈអឺមានគំនិតខ្វែងគ្នាជាមួយនឹងគណបក្សសម្បុកឃ្មុំសង្គមប្រជាធិបតេយ្យសូមអញ្ជើញតាក់ទងដោយផ្ទាល់ហើយឡើងមកដោយលោកជាមនអញ្ចឹងគាត់មានភាពក្លាហានណាស់នៅថ្ងៃនេះក៏បានតទល់ជាមួយនឹងប្រធានគណបក្សសម្បុកឃ្មុំសង្គមប្រជាធិបតេយ្យ។